ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព្រមានឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាវីរៈនារីក្លាហានលើកដៃតាមមុខប៉ូលីសចរាចរណ៍ក្រោយប៉ូលីសបាទឃើញហើយបាទមកព្រមានរឿងឈប់លើគំនូបាទអ្នកដំណើរបាទប្រិយមិត្តជាទីគោរពរាប់អានបាទនៅពេលថ្មីៗនេះស្ត្រីជើងខ្លាំងមួយរូបជិះម៉ូតូអត់ស្លាកលេខបាទនៅពេលដែលប៉ូលីសចរាចរណ៍ហៅយកមកណែនាំបាទពាក់ព័ន្ធជាមួយនឹងបាទជិះម៉ូតូបាទបំពេញទៅលើគំនូអ្នកដើរស្មើជើងនោះនៅក្នុងនោះផងដែរបាទស្រាប់តែស្ត្រីជើងខ្លាំងនេះបាទខ្លាំងមែនទែនបានយកដៃរបស់ខ្លួនទៅទះបាទមុខប៉ូលីសព្រោះថាខឹងបាទដែលប៉ូលីបាទហៅខ្លួនមកណែនាំបាទទាំងអ្នកខ្លួនមិនដឹងខ្លួនខុសផងនោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like មុននេះបន្តិចមានករណីនារីជើងខ្លាំងម្នាក់បានជិះម៉ូតូទៅចតនៅលើគំនូសអ្នកស្មើជើងហើយត្រូវបានប៉ូលីសម្នាក់ហៅមកផាកពិន័យនិងណែនាំដែលផាកពិន័យចំនួន 25,000 រៀលប៉ុន្តែបែរជាស្ត្រីជើងខ្លាំងនោះបាទទាស់ពាក្យសម្ដីគ្នារហូតមានប្រាអំពើហឹង្សាទៅទៀតផងបើយោងទៅតាមការបញ្ជាក់អំពីគណនី Facebook ដែលមានឈ្មោះថាកូនខ្លាតូចបាទនេះរៀបរាប់ថាវីរៈនារីក្លាហានបាទដៃដល់បាទវាយប៉ូលីសចរាចរណ៍ម្នាក់ត្រូវយកមកធ្វើបាទផ្ទាំងស៊ីបឲ្យស្ត្រីនេះបាទផ្ទះលេងខណៈដែលមន្ត្រីចរាចរណ៍ខាត់បាទម៉ូតូបាទស្ត្រីខាងលើបាទជិះឈប់នៅលើគំនូបានហៅមកអប់រំបាទនឹងមានការបាទប្រតាយប្រតបគ្នារវាងស្ត្រីបាទនឹងប៉ូលីសចរាចរណ៍កើតហេតុបាទនៅម៉ោង2រសៀលថ្ងៃទី17ខែកុម្ភៈឆ្នាំ2020នៅក្នុងហេតុការណ៍នោះផងដែរបាទធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែស្ត្រីជើងខ្លាំងរូបនេះមិនដឹងជាអាងស្អីទេជិះម៉ូតូអត់ស្លាកលេខបំពេញទៅលើគំនូសអ្នកស្មើជើងហើយនៅតែប្រើប្រាស់កាយវិការដែលមិនសមរម្យនិងធ្វើចង្អាងដៃចង្អាងជើងបាទមិនបាទគោរពក៏ដូចជាមិនគិតថាខ្លួនឯងខុសទៀតនៅពេលដែលបាទមានការតបនៅពាក្យសម្ដីគ្នាទៅវិញទៅមកបាទធ្វើឲ្យស្ត្រីជើងខ្លាំងនេះក៏ទ្រាំមិនបានបាទលើកដៃវាយលោកប៉ូលីសមួយដៃដែលធ្វើឲ្យកាយវិការនេះបាទត្រូវបានលោកប៉ូលីសបាទទ្រាំមិនបានបាទក៏មានការតបពាក្យសម្ដីហើយនឹងប្រតាយប្រតបគ្នាទៅវិញទៅមកផងដែរពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរបាទការធ្វើបែបនេះបាទគឺធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់សង្គមបាទពីព្រោះថាផ្លូវគំនូសម្រាប់អ្នកដើរបាទគឺមានសម្រាប់អ្នកដើរប៉ុន្តែបាយជាម៉ូតូបាទរបស់ស្ត្រីរូបនេះបាទជិះនៅលើផ្លូវគំនូបាទនៅទៅឈប់ចតនៅលើផ្លូវគំនូស្របពេលដែលភ្លើងស្ទប់ពណ៌ក្រហមនៅពេលនោះផងដែរស្ត្រីជើងខ្លាំងរូបនេះបាទក៏បាទទ្រាំមិនបានចំពោះប៉ូលីសដែលហៅយកទៅណែនាំឲ្យទារ 25,000 រៀលនោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរព